អីខ្ញុំហ៊ុនឡនអានឡនចាអាយុបានឆ្នាំអាយុ68ហើយអាយុ68ហើយចាហើយមានតានៅចិត្តទេតាគាត់ទៅបួសហ្នឹងទៅបួសចាអូលោកតាហ្នឹងហ៎អូអរគុណនេះចាអរអមមានកូនប្រហែលអ្នកដែរកូនខ្ញុំ8អ្នកបានឆ្លាត2ហើយដល់2ចាហើយលោកអមនៅក្នុងភូមិហ្នឹងភូមិហ្នឹងឈ្មោះអីដែរនងសហអូនងនងសហចាហើយចាំបៃស្រុកកោជ័យខេត្តផលបាទអរគុណច្រើនហើយលោកអមមានកំណើតកើតនៅភូមិហ្នឹងអត់ទេខ្ញុំនៅសំឡាញនោះសំឡាញចាប៉ិនជំនាន់ពលពតហ្នឹងគេថាយកឪពុកខ្ញុំទៅសំឡាប់ចោលគេដាក់យកមកដាក់ត្រៀមនេះដឹងគេត្រៀមម៉ែខ្ញុំស្គាល់ប៉ិនគេថានៅថ្ងៃគេសំឡាប់ចោលគេសំឡាប់ចោលមកចាធ្វើអីខុសដែរអត់ខុសគេយកឪពុកយើងទៅសំឡាប់ណាលោកតាមូលហេតុអីគេថាគាត់នឹងឪពុកខ្ញុំវិញគុំគាត់ធ្វើតែហានអូចាគាត់ថាតែហានណានដាច់ណាចាលោកតាខ្ញុំនៅម្ដុំបឹងតាអ្នកស្រុកសួរអ្នកស្រុកក្បែរហ្នឹងគេមិនដែរចូលគេមិនដែររាប់អានទេមិនរាប់អានទេណារាប់អានខ្ញុំគេថាសាគ្រូសាខ្មាំងអូគ្រូសាកំតិចលោកតាអូគេទុកថាយើងជាគ្រូសាខ្មាំងចាចាមូលហេតុអីដោយសារប្តីឪពុកចារបស់លោកអ៊ំហ្នឹងចាធ្វើទាហានចំនួនសម្លាច់អើចាហ្នឹងដូច្នេះគេទុកថាយើងជាខ្មាំងហ្មងចាហើយគេចាំតែថ្ងៃស្លាប់ចាបិណ្ឌគេយកឪពុកនឹងទៅស្លាប់មុនចាហើយរឿងក៏គេត្រៀមចាគេដាក់ត្រៀមគេត្រៀមចង់សម្លាប់យើងហើយមូលហេតុអីបានគេមិនសម្លាប់យើងពេលដែលគេសម្លាប់ឪពុកយើងមិនតាន់លោកអ៊ំវាមិនតាន់សម្លាប់ដល់ថ្ងៃដល់ខែគេអមិនអូគេមើលថ្ងៃមើលខែដែរចាគេសាមមើលថ្ងៃហើយនាងឈ្មោះអីដែរឈ្មោះលេងអាយុបានឆ្នាំអើ63ណាអាយុមកឆ្នាំចុងមើលស្អីអូអូធម្មតាទេគាត់សំណោះសំណោកចាអំពីអនុសាវរីយ៍អកចាជាមួយប៉ុលប៉ុលហ្នឹងធម្មតាទេនិយាយមិនយំហ្មងមិនអាចទប់ទឹកភ្នែកបានទេកាលណាយើងនិយាយពីបញ្ហាប្រឡងទៅផុតហ្នឹងពីណាដែលប៉ះពាល់ដល់ក្រុមគ្រួសារយើងណាចាកូនចៅយើងដែលយើងស្រឡាញ់អស់ពីដួងចិត្តហ្នឹងតែនិយាយចំចំណុចគឺទុកទឹកភ្នែកអត់បានទេមិនចឹងលោកអ៊ំណាចាហ្នឹងហើយហើយថ្ងៃលោកអ៊ំនៅជាមួយអ្នកណាដែរនៅមួយគ្រួសារតែគ្រួសារហ្នឹងជួបគ្នាមុននឹងប៉ុលពតឬក្រោយប៉ុលពត979អស់79ចាចឹងប៉ុលពតរួចហើយហ៎ចាបានជួបគ្នាចាំឥឡូវគ្រួសារលោកអ៊ំនៅរស់នៅឡើយអត់មានបញ្ហាទេនៅរស់តាហើយមូលហេតុអីបានលោកអ៊ំចេញទៅភ្នែកកំសត់ពីបញ្ហាអីខ្លះតាមគាត់ហ្នឹងពវត្តកំសត់ពវត្តពិបាកពិបាកចាពិបាកមិនខ្លះបើយើងមានគ្រួសារនេះចិត្តជាមួយយើងរហូតមកដល់សពថ្ងៃប៉ុន្តែពុកដែរប្រត់ប្រត់ព្រះគ្នាចាហើយជីវភាពរបស់លោកអ៊ំសពថ្ងៃយ៉ាងម៉េចដែរពិបាកឬក៏សំណុកលោកតាក្រមានអីដែរអត់មានណាជួយទេអត់រស់តាមកម្លាំងលោកតាឥឡូវរស់ស៊ីអីខ្លះអត់កម្លាំងដែលយើងអាចធ្វើបានចំការតែប៉ុណ្ណឹងលោកតាមានធ្វើអីខុសហ្នឹងមិនចេះទៅជួញដូរអីគេហោយើងមានស្រែធ្វើចំការដែរយើងមានស្រែធ្វើស្រែដែរចាធ្វើលោកតានៅសល់ទីទួលហ្នឹងគេធ្វើគេកចាយឲ្យចំណន់ណែពួតគេនេះចាម្នាក់ភ័យអាលោកតាគ្រប់គ្រាន់ណា
អត់ទេអត់គ្រប់ទេដល់រួចចំនួនខ្លះហើយយើងមានកូនប្រមាណកូនខ្ញុំ5 5ចាហើយមានគូសាអស់ហ្នឹងនៅលីវមួយលោកតាលីវមួយហើយមូលហេតុនេះបានលោកអ៊ំពិបាកហើយពេលណាដែលលោកអ៊ំនឹកពីរឿងដើមពីអនុសាវរីយ៍លោកអ៊ំស្រក់ទឹកភ្នែកភ្លាមមូលហេតុអីការជឿចាប់របស់លោកអ៊ំធ្វើបាបប្រគប់ខ្ញុំយកទៅសម្លាប់ឆោះពេកបាទបណ្ណាជីភាពលោកអ៊ំសពថ្ងៃក៏ពិបាកដែរបាទដែរលោកតាពិបាកហ្មិចបើយើងកែងមានមានគ្រួសារដែរស្រែដែរប៉ិនយើងហូបមិនគ្រប់គ្រាន់ណាលោកតាគ្រប់គ្រាន់ខ្វះខាតចាជីវភាពមិនសូវដូចគេណាពីណាដែលយើងមានជំងឺដោះស្រាយមិនទៅតាមលទ្ធភាពមានមើលគ្មានងាប់ទៅលោកតាគិតអីអត់មានណាជួយអត់ណាជួយសោះមានណាជួយយើងយើងធ្វើគ្រួសារមានចេះមើលបើគ្មានទៅតាមដំណើរហ្នឹងងាប់ទៅចាវេទនាហើយនៅក្នុងអារម្មណ៍របស់យើងយើងមានសង្ឃឹមថាថ្ងៃណាមួយនឹងបានស្រួលទេយ៉ាងមិនដែរលោកតាឯងមិនដឹងធ្វើម៉េចឲ្យនឹងបានរស់មើលទៅមុខទៀតក៏មិនដឹងយកកាន់តែច្រើនហើយវាពិបាកដែរលោកតាអាយុកាន់តែច្រើនឡើងហើយពិបាកកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងឡូវវាមិនដឹងណានេះណាលោកតាឥឡូវនឹងបើសិនជាយើងចង់ឲ្យគេជួយតើលោកអ៊ំសនោមពងចង់ឲ្យគេជួយអ្វីខ្លះត្រៃដោះស្រាយជីវភាពក្នុងบ้านណាលោកតាឲ្យតែសុខសบายតរមុខអូមិនទៅចង់បានអីលុបលន់អីខុសហ្នឹងទេលោកតាអរថ្ងៃនេះជីវភាពមកក្រៃក្រោពេកមិនដឹងសង្ឃឹមអីចំនួនពលពតគេយកទៅសម្លាប់ប៉ុន្តែបច្ចុប្បន្នអត់មានណាយកទៅសម្លាប់ទេប៉ុន្តែកៃខកៃខផឹងដែរប៉ុន្តែវាគ្មានលទ្ធភាពតអត់មានណាជួយការហូបចុកគាត់ក៏ខ្វះខាតដែរសួរតកូតក្មួយបងបាទ10000ទិញ10000មាន20000ទិញបាទរឿងជីវភាពដែរចៅអង្គអីក៏មិនសូវមានគេណាជាពិសេសពេលដែលលោកអ៊ំឈឺនឹងតែម្ដងចាឈឺមានលុយមានកាយណាស់ទិញឆ្នាំលេងអត់ទេអត់មានណាជួយទេអត់ទេហើយមានដែរទៅមានដែរទៅសុំគេទេឲ្យគេជួយទេទៅសុំគេក៏មិនផេះដែរលោកតាគ្មានណាគេជួយយើងទេគេឲ្យយើងដោះស្រាយខ្លួនយើងទៅមានដែរទៅសុំគេនៅសុំគេលើកមុនក៏គេថាគេគ្មានដែរយើងដោះស្រាយទៅយើងឈឺស្កាត់យើងដូចខ្ញុំជំរាបលោកតាអញ្ចឹងដល់យើងដោះស្រាយខ្លួនឯងអញ្ចឹងបើយើងមិនដោះស្រាយទេតាមលទ្ធភាពងប់មកណាដល់ហ្នឹងណាលោកតាអត់មានទីពឹងហ្មងអត់មានទីពឹងឯងពឹងក្នុងគ្រួសារបើមានលុយកាក់ឯងទីជួយនឹងទិញលេបបើគ្មាននៅអញ្ចឹងទៅចំនួនពលពតយកយើងទៅសម្លាប់ចាក្នុងបច្ចុប្បន្នអត់មានណាសម្លាប់យើងទេពេលយើងងប់ដោយខ្លួនឯងចាដោយមានការខ្វះខាតខ្វះខាតដោយការឈឺចិត្តចាហើយដោយគ្មានណាមានចិត្តមកជួយយើងអត់ទេលោកតាហួសទៅធ្វើម៉េចបើយើងចង់ងប់ងប់ទៅចាហ្នឹងមានផ្លូវហ្នឹងលោកតាខ្ញុំនៅយូរហើយមិនដែលឃើញមុខណាមកចោះមើលទេមិនឃើញលោកតាហ្នឹងខ្ញុំសរសើរហើយចេះមកមើលប្រជាជនក្រីក្រខោវានឹងគ្មានទេលោកតាអត់មានទេមានណាមកទេឥឡូវកុំគិតវែងឆ្ងាយឥឡូវយើងស្គាល់គ្នាហើយលោកអ៊ំចាយ៉ាងណាក៏លោកអ៊ំស្គាល់លោកតាបងប្រងដូដែរចាតែជាច្រើនមានបញ្ហាចាក់តោមកខ្ញុំណាលោកអ៊ំណាចាខ្ញុំជួយទៅតាមលទ្ធភាពរបស់ខ្ញុំដែលខ្ញុំមាន